ទៅជួយធ្វើឲ្យស្បែកមុខរបស់យើងសស្អាតតែសបែបក្រាសបែបមានសំណើមពីខាងក្នុងវាជួយបតឹងសាច់មុខរបស់យើងឲ្យតឹងណែនបាត់ឈីវជ្រួញក្មេងជាងវ័យអ្វីដែលសំខាន់សម្រាប់អ្នកដែលគាត់មានមុនសាច់មុនកប់មុនកាមុនក្បាលខ្មៅឬក៏គាត់លាបផលិតផលមកច្រើនមិនថាថប់មិនថាថ្លៃប្រើអីក៏មិនល្អប្រើអីក៏មិនបាត់ណាសាកប្រើជាមួយនឹងឈុត MN បាន feedback ពាក្យតិជនច្រើនណាហើយជាពិសេសបងប្អូនទាំងអស់គ្នាគឺឃើញហើយខ្ញុំពីមុនជាមនុស្សម្នាក់ដែលសាច់មុខណាអត់រលោងអញ្ចឹងឯងលក្ខណៈថាគឺគ្រើមគ្រើមកទឹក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 ដោយសារការ make up ច្រើនទៅវាស្ទះហ៊ុនញើវាមានមុនសាច់មុនកប់មុនកាមុនក្បាលខ្មៅហ៎ចាហើយអ្វីដែលសំខាន់សម្រាប់អ្នកដែលគាត់មុខស្ងួតមុខអត់ស្នើមបងប្អូនទាំងគ្នាគួរតែសាកល្បងជាមួយនឹងសេរ៉ូម MN ហើយជាមួយនឹង night cream MN ល្អខ្លាំងមែនតើឈុតមុខ MN គាត់ថាពណ៌សខ្ញុំកាន់ឥឡូវហ្នឹងគឺខ្លងប្រយុកចាការ MN ចាអើយអរគុណច្រើនសម្រាប់ការ feedback អរគុណច្រើននេះអានេះពេលថ្ងៃបងប្អូនឥឡូវមើលមុខខ្ញុំមើលចង់បានសាច់មុខនេះខ្ញុំអត់ហើយចង់ដឹងថារបៀបម៉េចបានប្រើទៅស្អាតទេបានប្រើហាជែល្អណាស់អូយអរគុណខ្លាំងមែនទែនសម្រាប់ការ feedback ណាអរគុណច្រើនចឹងសម្រាប់សេរ៉ូម MN ខ្ញុំសូមបញ្ជាក់ណាបងប្អូនទាំងគ្នាដែលគាត់ធ្លាប់ដើរទិញអត់មានចាបងប្អូនទាំងគ្នាទ្រាំថ្ងៃទី27 28ចូលស្តុកវិញ។